បាទបងប្អូនថ្ងៃនេះទំនេរមកអើយដាក់មកត្រីលេងបងប្អូនយកត្រីមកអាំងហូបណាអើយនៅស្រុកខ្សែតែប៉ុណ្្នឹងឯងមានអាំងត្រីទ្របអាំងត្រីយ៉ាងច្រើនណាបងប្អូនទីទៀតហ្នឹងមើលនៅវីដេអូនេះចប់មិនដឹងហើយឃើញហើយហើយកន្លែងនេះពួកខ្ញុំនេះអុំទូកទៅទូកមួយជិះគ្នា5នាក់សប្បាយណាស់បងប្អូនអើយនិយាយទៅនៅស្រុកស្រែមានតែប៉ុណ្្នឹងឯងនេះដល់ពេលយប់ឡើងពួកខ្ញុំនេះមកដាក់មកបានត្រីច្រើនទៀតបងប្អូនណាបានធំធំហ្មងមើលទៅបងប្អូនធំធំហ្មងសារជាតិសារសាច់នេះបងប្អូនត្រីខ្លះអត់ស្គាល់ទេមានតែត្រីក្បកទៀតបងប្អូនហើយពេលព្រឹកព្រលឹមឡើងខ្ញុំក៏អាំងសាច់មាន់ចាអាំងហូបចឹងណាជាមួយនឹងធីមខ្ញុំអើយអាំងសាច់មាន់ជាមួយនឹងអាំងកងអាំងមឹកអីចឹងបងប្អូនអឺស្រុកស្រែនេះជានេះនេះបរយយើងបរយយើងពងធ្វើកាយវិការហ្នឹងហូបសក់មុនដំបូងមើលទៅដូចជាតិដល់ក៏មុំមាត់ឡើងឆ្ងាញ់ឆ្ងាញ់ហ្មងណាហើយពេលកម្លាំងធ្វើការធម្មតាពេលកម្លាំងធ្វើការធម្មតាបងប្អូនការខ្ញុំអីធ្វើការនៅលើកោះហើយនឹងកម្លាំងជិះក្បាលទៅវិញទៅមកទេសភាពទៅជាស្អាតណាស់បងប្អូនឡើងស្រស់ស្អាតហ្មងនេះចូលមកបរោះសង្ហាទាំងស្អាតហ្មងទេសភាពនៅកំឡោះតែបងប្អូន។